សមត្ថកិច្ចខត់ខ្លួនបរិមនៈពីបាត់ប្រៅអំពើហង្សាក្នុងគ្រួសារខេត្តពោធិ៍សាត់យោងតាមភ័យរបស់ការិយាល័យផ្សព្វផ្សាយតាមបណ្ដាញសង្គមបានដឹងថាកាលពីថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2021វិលីម៉ោង 15:50 នាទីកំពុងនគរបាលរដ្ឋបាលមេទឹកបានចុះខត់ខ្លួនបរិមនៈពីបាត់ប្រៅអំពើហង្សាក្នុងគ្រួសារវាយប្រពន្ធមួយដៃចំផ្នែកខាងស្ដាំនៅចំណុចភូមិមេទឹក ឃុំមេទឹកស្រុកបាកានខេត្តពោធិ៍សាត់លោកវរៈស្នៃឯកនាងវុឌ្ឍអធិការនគរបាលស្រុកបាកានបានដឹងថាករណីហង្សានេះបង្កឡើងដោយឈ្មោះយឿនងីភេទប្រុសអាយុ35ឆ្នាំត្រូវជាប្តីរស់នៅភូមិឃុំកោះហើយខាងលើបានផឹកស្រាសវឹងហើយបានវាយប្រពន្ធឈ្មោះនាងសុកលីនភេទស្រីអាយុ34ឆ្នាំរស់នៅភូមិជាមួយគ្នាចំនួនមួយដៃចំផ្នែកខាងស្ដាំរងរបួសស្រាល លោកអធិការបានបន្តទៀតថាករណីហង្សានេះបណ្ដាលមកពីមូលហេតុស្រវឹងសានិងខឹងប្រពន្ធស្ដីឲ្យមិនជួយមើលកូនចំពោះជនសង្ស័យត្រូវបានសមត្ថកិច្ចឃាត់ខ្លួនយកទៅប៉ុស្តិ៍នគរបាលរដ្ឋបាលមេទឹកដើម្បីសួរនាំនិងចាត់ការតាមនីតិវិធីច្បាប់